ជម្រាបសួរលោកគ្រូអ្នកគ្រូទាំងអស់គ្នាឥឡូវខ្ញុំមានវីដេអូថ្មីមួយទៀតដើម្បីបង្ហាញជូនលោកគ្រូអ្នកគ្រូវីដេអូនេះគឺតាក់ទងជាមួយនឹង research framework មានន័យថាគឺជាគ្រោងឆ្អឹងដែលយើងត្រូវគិតពិចារណាមុននឹងយើងធ្វើការស្រាវជ្រាវទៅលើប្រធានបទអ្វីមួយឬក៏មុនយើងស្វែងរកចំណេះដឹងដែលមានលក្ខណៈវិទ្យាសាស្ត្រពីព្រោះវីដេអូមុនខ្ញុំបានបញ្ជាក់ជូនលោកគ្រូអ្នកគ្រូហើយថាមួយផ្នែកជាចំណេះដឹងពុំទាន់មានលក្ខណៈវិទ្យាសាស្ត្រឬក៏ចំណេះដឹងដែលទទួលបានដោយពុំបានប្រើប្រាស់វិធីវិទ្យាសាស្ត្រចំណែកមកកលៈទី2គឺជាចំណេះដឹងដែលមានលក្ខណៈវិទ្យាសាស្ត្រឬក៏ប្រើប្រាស់វិធីវិទ្យាសាស្ត្រអញ្ចឹងវិធីវិទ្យាសាស្ត្រកន្លែងនេះគឺសំដៅទៅលើការស្រាវជ្រាវបាទហើយការស្រាវជ្រាវនេះមុននឹងឈានទៅដល់គឺយើងត្រូវស្គាល់ពីធម្មជាតិនៃគ្រោងឆ្អឹងរបស់ការស្រាវជ្រាវអញ្ចឹងដែលយើងហៅថា research framework អញ្ចឹង research framework ថ្ងៃនេះគឺសំដៅទៅលើគ្រោងឆ្អឹងនៃការស្រាវជ្រាវជារួមបាទជារួមគូណាជារួមអញ្ចឹងគ្រូមើលទី1មុននឹងប្រើប្រាស់វិធីវិទ្យាសាស្ត្រឬក៏បង្កើតចំណេះដឹងបែបលក្ខណៈវិទ្យាសាស្ត្រលោកគ្រូត្រូវឆ្លងកាត់ចំណុចទី1ទី1នេះហៅថា research paradigm research paradigm នេះមានន័យថាតើលក្ខវិធីវិទ្យាសាស្ត្រដែលលោកគ្រូអ្នកគ្រូប្រើប្រាស់ហ្នឹងលោកគ្រូអ្នកគ្រូពឹងផ្អែកទៅលើជំនឿឬក៏ទ្រឹស្ដីអ្វីអញ្ចឹងជំនឿឬទ្រឹស្ដីនេះមានថាទី1គឺពួក positivist គឺថាពពុះនេះគេមានជំនឿថាការស្រាវជ្រាវរបស់គេគឺដើម្បីផ្ទៀងផ្ទាត់នៅចំណេះដឹងដែលមានស្រាប់អញ្ចឹងយើងនឹងហៅថាទ្រឹស្ដីនៅក្នុងសភូអ្វីដែលយើងធ្លាប់ជួបទៅអស់គឺសុទ្ធតែមានស្រាប់អញ្ចឹងពួក positivist នេះអត់ជឿទេអញ្ចឹងគេធ្វើការស្រាវជ្រាវដើម្បីផ្ទៀងផ្ទាត់ថាតើអ្វីដែលមាននៅក្នុងលោកយើងទាំងអស់នេះពិតឬក៏មិនពិតបាទនេះទីមួយលោកគ្រូណាបាទអញ្ចឹងហើយបានជាសភូដែលគេទៅសេះឲ្យឯកសារដែលគេបោះពុំហើយគឺវាកើតឡើងក្នុងសម័យកាលណាមួយអញ្ចឹងនៅពេលដែលយើងចូលមកប្រើក្នុងពេលបច្ចុប្បន្នភាពនេះលុះត្រាតែយើងធ្វើបច្ចុប្បន្នភាពវាមានន័យថាយើងយកទ្រឹស្ដីទាំងអស់នោះទៅផ្ទៀងផ្ទាត់បច្ចុប្បន្នថាតើវាអាចនៅប្រើប្រាស់បានដែរទេឬក៏មានការជន់លឹះហ្នឹងឬក៏មានចំណុចដែលយើងត្រូវបន្ថែមទី2គឺ constructivist ពពុះនេះគឺគេមានចំណឿថាគឺគេត្រូវតែបង្កើតទ្រឹស្ដីថ្មីគេត្រូវការសិក្សាបង្កើតអ្វីថ្មីគេអត់ខ្វល់អារឿងចាស់ទេវាកើតអាមិនកើតទៅមិនខ្វល់អត់ដោយពួកទី1លោកគ្រូណាអាទី2នេះគឺចង់តែបង្កើតថ្មីទេអញ្ចឹងគេសិក្សាបង្កើតទ្រឹស្ដីថ្មីសិក្សាបង្កើតគំនិតថ្មីអញ្ចឹងមានថានៅពេលដែលលោកគ្រូអ្នកគ្រូធ្វើការស្រាវជ្រាវដោយមានជំនឿថាចង់បង្កើតទ្រឹស្ដីថ្មីឬក៏ចង់រកអ្វីថ្មីអញ្ចឹងលោកគ្រូចូលទៅពួក constructivist ពីព្រោះគោលបំណងរបស់ពួក constructivist គឺជាគោលបំណងដើម្បីបង្កើតប្រសិទ្ធថ្មីទី3 transformative transformative នេះគឺពពុះដែលគាត់ចូលចិត្តសិក្សាអំពីគំនិតសង្កត់ទៅក្នុងសង្គមសិក្សាអំពីរឿងនយោបាយសិក្សាអំពីការកេងប្រវ័ញ្ចការជិះជាន់ការរឿងបម្រាស់នៅក្នុងសង្គមអញ្ចឹងបើសិនជាលោកគ្រូអ្នកគ្រូដែលជាអ្នកស្រាវជ្រាវលោកគ្រូមានជំនឿឬក៏មានកម្រិតចង់សិក្សាពីរឿងនេះមានថាលោកគ្រូគឺចូលនៅក្នុងពពុះ transformative មួយទៀតគឺពពុះ pragmatic ពួក pragmatic នេះមានន័យថាគឺជាពពុះដែលគាត់ចង់សិក្សាពីបញ្ហាដែលកំពុងកើតឡើងនាពេលបច្ចុប្បន្នគាត់អត់ខ្វល់ទេតើតើផ្ទៀងផ្ទាត់មិនផ្ទៀងផ្ទាត់បង្កើតមិនបង្កើតតែគាត់ខ្វល់ថាបញ្ហានឹងកំពុងកើតឡើងគាត់គួរដោះស្រាយតាមរបៀបណាអញ្ចឹងបើសិនជាការស្រាវជ្រាវរបស់លោកគ្រូគូចូលចំណុចនេះមានន័យថាការស្រាវជ្រាវរបស់លោកគ្រូអ្នកគ្រូគឺចូលពពុះប្រកបតិបាទអញ្ចឹងលោកគ្រូមើលហើយណាមុននឹងធ្វើការស្រាវជ្រាវលោកគ្រូត្រូវតែឆ្លើយសំណួររួចថាតើផារ៉ាដាមជំនឿនៅក្នុងការស្រាវជ្រាវរបស់គ្រូនឹងចូលមួយណាទើបលោកគ្រូដឹងថាលោកគ្រូត្រូវធ្វើការស្រាវជ្រាវឬប្រើប្រាស់វិធីវិទ្យាសាស្ត្រយ៉ាងដូចម្ដេចនៅពេលលោកគ្រូបានអានេះហើយលោកគ្រូចាប់ដើមទៅមើលនេះចេញពី research paradigm គឺទៅ research approach គឺគោលវិធីស្រាវជ្រាវតើលោកគ្រូប្រើប្រាស់គោលវិធីស្រាវជ្រាវអ្វីដើម្បីឆ្លើយតបទៅនឹងក្រុមទ្រឹស្ដីខាងដើមនេះគេថាបើសិនជាលោកគ្រូធ្វើ research ដែលមានចំណឿទៅលើ positivist ទៀងទាត់ទ្រឹស្ដីគឺលោកគ្រូត្រូវប្រើប្រាស់ quantitative មានន័យថាបរិមាណវិស័យបើលោក research លោកគ្រូគឺលោកគ្រូមានចំណឿទៅលើពពុះ constructivist មានន័យថាបង្កើតទ្រឹស្ដីថ្មីមានន័យថាគោលវិធីលោកគ្រូស្រាវជ្រាវគឺត្រូវប្រើប្រាស់ qualitative គឺគុណវិស័យអត់ទាន់ទេលោកគ្រូណា
ប្រសិនបើបញ្ហារបស់លោកគ្រូលោកគ្រូចាប់រំទៅលើជំនឿដែលនិយាយអំពីបញ្ហាគម្រាមសង្កត់ក្នុងសង្គមនយោបាយជីវជនឬក៏សិក្សាបញ្ហាក្នុងកាលឡើងមានថាការសាវជ្រាវរបស់លោកគ្រូលោកគ្រូនឹងប្រាប់គោលវិធី mix method គឺវិធីសាវជ្រាវចម្រុះឲ្យតាន់គ្រូណាអញ្ចឹងវាពាក់ព័ន្ធគ្នាមានថានៅផាដាបស់លោកគ្រូនឹងកំណត់ថាតើអត្រូចមួយណាដែលលោកគ្រូទៅប្រើប្រាស់មិនមែនចេះតែប្រើទេពីព្រោះត្រង់ហ្នឹងហើយគេហៅថាវិធីវិទ្យាសាស្ត្រពេលឆ្លងកាត់ទី2នឹងហើយគ្រូណាត្រូវមកឆ្លងកាត់ទី3ទី3នេះយើងហៅថាគេ research design តើយើងត្រូវរៀបចំការស្រាវជ្រាវតាមរបៀបណាអញ្ចឹង research design គ្រូនេះមានន័យថាប្រសិនបើគោលវិធីស្រាវជ្រាវរបស់លោកគ្រូជាខ្វល់ត្រូវធ្វើរបដាច់ design របដាច់បើគោលវិធីជាខ្វល់គុណវិស័យត្រូវធ្វើរបដាច់បើគោលវិធីចម្រុះត្រូវធ្វើរបដាច់អញ្ចឹងនៅក្នុងការស្រាវជ្រាវដល់ពេលដែលលោកគ្រូកំណត់បានផាតដើមហើយកំណត់បានអប្រូចហើយលោកគ្រូត្រូវមើល design តើត្រូវរៀបចំតាមរបៀបណាព្រោះនេះគេហៅថានីតិវិធីវិទ្យាសាស្ត្រគ្រូណាអញ្ចឹងបើ design តាមខ្វល់តាមបរិមាណគេថាលោកគ្រូគឺអាចប្រើប្រាស់ពីរទី1ហៅថា descriptive ឬក៏ non experiment មានថាគឺជាការស្រាវជ្រាវដែលមិនមានពិសោធន៍ឬក៏មិនមានពិសោធន៍ទី2គេហៅថា non descriptive ឬក៏ experiment មានថាពិសោធន៍បាទអញ្ចឹងអាកន្លែងចូល design នេះខុសពីលោកគ្រូណាខាងនោះគឺ approach ខាងនេះគឺ design អញ្ចឹងលោកគ្រូ design តាមនេះគេ descriptive ឬក៏ design តាម non descriptive អញ្ចឹងបើលោកគ្រូ design តាម descriptive វាមានរូបរាងវាទី6នេះតើលោកគ្រូនឹងរើសមួយណាវាមានរូបរាងជា survey មានរូបរាងជា case study មានរូបរាងជា correlational មានរូបរាងជា causal comparative ឬក៏ exposure factor អានឹងតែមួយលោកគ្រូណាឬក៏មានរូបរាងជា cross sectional ឬក៏មានរូបរាងជា longitudinal អញ្ចឹងអានេះខ្ញុំគាត់ទ្រុសជូនលោកគ្រូសិនលំអិតខ្ញុំនឹងធ្វើវីដេអូផ្សេងៗទៀតក្រុមចង់គ្រូដឹងថានៅក្នុង descriptive នេះគឺវាមានលក្ខណៈអាចជា survey អាចជា case អាចជា correlational អាចជា causal ឬក៏ exposure factor cross ឬក៏ long អញ្ចឹងលោកគ្រូត្រូវពិចារណាតើតើ research របស់គ្រូលោកគ្រូនឹង design មួយណាហាមរើសយកទាំងអស់បាទច្បាស់គ្រូណាបាទទី2ក្នុងការរៀនលោកគ្រូ design នេះនៅក្នុងខ្វល់ដដែលប៉ុន្តែលោកគ្រូធ្វើ experiment មួយហ្នឹងថាខ្វល់មាន2ទី1គឺមាន descriptive ហើយទី2គឺមាន again non-descriptive ឬក៏ experiment នៅពេលលោកគ្រូធ្វើតាមពិសោធន៍អានេះគេហៅថាជាពិសោធន៍បែបវិទ្យាសាស្ត្រសង្គមអញ្ចឹងវានឹងលេចរូបរាង2ទី1មានថាតើលោកគ្រូ design តាម experiment លោកគ្រូបានធ្វើ true experiment មានថាគឺ random អ្នកចូលរួមលោកគ្រូប្រើសិទ្ធិដល់ឱកាសមួយទៀត quasi មានថាអ្នកចូលរួមគឺ non random លោកគ្រូរើសយកតែម្ដងមិនឲ្យប្រសិទ្ធប្រកាសអញ្ចឹងបើសិនលោកគ្រូធ្វើ experiment លោកគ្រូតើមើលតើលោកគ្រូប្រើ true ឬក៏ប្រើ quasi ទៀតអញ្ចឹងអត់ចេះតែប្រើលោកគ្រូណាគឺយើងជ្រើសរើសតាមធម្មជាតិបញ្ហានិងគោលបំណងទី2ប្រសិនបើ research របស់លោកគ្រូគោលវិធីសាស្ត្ររបស់លោកគ្រូចូល qualitative គុណវិស័យអញ្ចឹងមានថាបើចូលគុណវិស័យតើលោកគ្រូត្រូវរៀបចំ design នឹងដាច់នៅក្នុងគុណវិស័យលោកគ្រូចែកចេញជា6ទៀតណាដូចខ្ញុំបញ្ជាក់វីដេអូនេះគឺខ្ញុំធ្វើទូទៅសិនហើយ detail ខ្ញុំធ្វើបន្តទៀតឲ្យលោកគ្រូមើលជារូបរាងសិនអញ្ចឹងនៅក្នុង6នេះគឺមាន case study មាន graphic theory មាន ethnography phenomenology narrative discourse and content analysis អញ្ចឹងនៅក្នុង6នេះគឺជា design នៅក្នុង qualitative តាមគុណវិស័យតើ research លោកគ្រូនឹងយកមួយណាធ្វើមួយណាដល់ពេល design មិនមែនយកទៅអស់គ្រូណាហើយក៏មិនមែនចេះកណ្ដាក់ខ្វល់ចេះកណ្ដាក់ខ្វល់ដែរច្បាស់គ្រូណាបាទនៅពេលដែលលោកគ្រូរើសគោលវិធីសាវជឿតាមបែបចម្រុះគេថាគោលវិធីនេះចែកចេញជា4តែខ្ញុំដាក់នេះ3លោកគ្រូណាជួន3បានហើយ4កុំឲ្យលោកគ្រូស្មុគស្មាញពេកទី1ហៅ conversion មានថាធ្វើទាំងខ្វល់ទាំងខ្វល់ពេលទៅមួយទី2ហៅថា explanatory មានថាគឺលោកគ្រូប្រើបរិមាណមុនគុណវិស័យក្រោយឬក៏ exploratory លោកគ្រូប្រើគុណវិស័យមុននិងបរិមាណតាមក្រោយរូបរាងខុសគ្នាគ្រូណាគ្រាន់តែប្រើគុណវិស័យមុនបរិមាណតាមក្រោយផ្សេងប្រើបរិមាណតាមបរិមាណមុនគុណវិស័យតាមក្រោយក៏ផ្សេងដែរអញ្ចឹងបើលោកគ្រូមិនលោកគ្រូទៅគិតថាលោកគ្រូ design តាមមួយណាទៀតអត់ចេះតដាក់លោកគ្រូណាបាទមើលសិនអញ្ចឹងចាប់ពីតង់ទី3លោកគ្រូណាលោកគ្រូមើលទី1មក paradigm មក approachមក design មកចូលតង់ទី4នេះលោកគ្រូនេះគេហៅថា research method អាតង់ចុងក្រោយ
คือวิธีสาวชิวจังวิธีสาวชิวนั้นคือลูกครูประมูลตนในตามเป็นน้ำประสันปาริเซนมาครูบาจีเกควอดเนี่ยปริมาณใส่วิเพียหรือก็เบาสายตามเป็นน้ำน้ำตามในปริมาณใส่หรือก็ประมูลตนในวิเพียให้นั้นเบาสายตามเป็นน้ำปาริเซนมาครูควอดกระทิวหรือก็ประมูลตนในวิพีให้นักบอกสายต่างเวียดนามประสันบาลิเซอร์บางกูจิมเบกแมสเซอร์จังจีรุ่มเฟรมเวิร์กระบอกริเซอร์ครูจังระบอกริเซอร์ได้ยื่นหาทานดีเต็มที่เชี่ยวสักคือเราชอบกับบูนังมุ้ยปีใบบูนจังเมียนทาลูกครูดักครูได้จีเนี่ยสาวชิลเต้าแต่สักสายบานบักแต่บูนังจังขยมมันทัววิดโอจูนตามกันแหละบนมวยปัตตานี่จะรู้นำไปเอาดูมือรูปเพื่อตานิเตวิธีวิจิสานั้นเวียนเตาชลองกัดโดยแต่คือเตาชลองกัดแต่บูนเวียนทาชลองกัดผ่านร้านคือจะจุ่มเนื้อหรือตื้อได้ชลองกัดกูวิธีสาวเชียวชลองกัดรูปเบียดในการสาวเชียวนั่งชลองกัดกูวิธีสาวเชียวจังกูสมโอนสมคำท้าวิดโอมินิหนึ่งจีประยาวดอนครูนักครูได้จีเนียเรียนสาวคิวบางสมองคุณ